ទៀបរាំងដាំយូរដែរតាំងអត់ផ្លែផ្លែវល់ស្អុយឡើយនឹងនៅតែដើមទំក៏ចឹងទំផ្លែពីមុនផ្លែល្អអត់ស្អុយស្អីឥឡូវផ្លែសិតតែស្អុយដឹងជាមូលហេតុអីផ្លែស្អុយអីគ្រប់តែផ្លែស្អុយអស់ផ្លែរូបតដើមស្អុយទាំងអស់ហើយនេះដើមបាសដើមលឹកបាសដាំសម្រាប់ធ្វើបន្លែស្លលឹកបាសទុំនៅលើដើមទៀបខាងស្អុយទាំងអស់មានធម្មតាដែរមានមានផ្លែពណ៌ខៀវអ
ផ្លែគ្រប់មែកដែរហ្នឹងមានមែកលើមែកក្រោមផ្លែទាំងអស់ឡែមកកញុំមកមកកញុំនេះលយមកលើលបងអាណែស្រុកស្រែយ៉ាងដល់ទៅព្រឹកព្រលឹមយ៉ាងសារលើកយំហើយមានម្លិះមកគុំនេះគេហៅថាចេកតឿចេកតឿបានមកស្ទងនេះចេកធម្មតាទេចេកនេះແລະຍົງជីផ្លែជាមួយដើមតបែកហ្នឹងគេនេះជានួនធម្មតា